ថ្ងៃទី10ខែតុលាខគម្ពីរដែលល្អបំផុតនៃព្រះបានតាំងទ្រង់ទុកជាទីសណ្ដោសប្រោះដោយសារសេចក្តីជំនឿដល់ព្រះលោហិតទ្រង់សម្រាប់នឹងសម្ដែងឲ្យឃើញសេចក្តីសុចរិតរបស់ព្រះចំពោះការដែលទ្រង់មិនប្រកាន់អំពើបាបដែលគេប្រព្រឹត្តពីដើមដោយទ្រង់មានព្រះហឫទ័យអត់ធ្មត់ដើម្បីនឹងសម្ដែងឲ្យឃើញសេចក្តីសុចរិតរបស់ព្រះនៅជាន់ឥឡូវនេះប្រយោជន៍ឲ្យទ្រង់បានសុចរិតព្រមទាំងរាប់ពួកអ្នកដែលមានសេចក្តីជំនឿជឿដល់ព្រះយេស៊ូវថាជាសុចរិតដែរព្រះគម្ពីររ៉ូមជំពូក3ខ25ដល់ខ26ព្រះគម្ពីររ៉ូមជំពូក3ខ25ដល់ខ26ប្រហែលជាខគម្ពីរសំខាន់បំផុតក្នុងព្រះគម្ពីរព្រះទ្រង់មានសេចក្តីសុចរិតទាំងស្រុងហើយព្រះអង្គបានរាប់មនុស្សមានបាបជាសុចរិតតែពិតមែនទេពិតណាស់ចៅក្រមដ៏សុចរិតបានលើកលែងទោសមនុស្សមានទោសព្រះអង្គបានលើកលែងទោសឲ្យមនុស្សមានទោសតែព្រះអង្គមិនមានកំហុសនៅក្នុងការលើកលែងទោសនេះទេនេះជាដំណឹងល្អបំផុតក្នុងលោកីយ៍នេះត្បិតឯព្រះអង្គដែលមិនបានស្គាល់បាបសោះនោះទ្រង់បានធ្វើឲ្យត្រឡប់ជាតួបាបជំនួសយើងរាល់គ្នាវិញដើម្បីឲ្យយើងរាល់គ្នាបានត្រឡប់ទៅជាសេចក្តីសុចរិតរបស់ព្រះដោយនៅព្រះអង្គនោះឯងព្រះគម្ពីរកូរិនថូសខ្សែទី2ជំពូក5ខ21ព្រះអង្គទទួលយកអំពើបាបពីយើងយើងទទួលយកសេចក្តីសុចរិតពីព្រះអង្គដោយចាត់ព្រះរាជបុត្រាទ្រង់ឲ្យមកមានរូបអង្គបែបដូចជាសត្វឈាមដែលតែងតែមានបាបហើយដោយព្រោះអំពើបាបក៏កាត់ទោសអំពើបាបនៅក្នុងសត្វឈាមព្រះគម្ពីររ៉ូមជំពូក8ខ3តើក្នុងសត្វឈាមនោះណាគឺសត្វឈាមរបស់ព្រះគ្រីស្ទតើព្រះអង្គកាត់ទោសបាបរបស់នរណាក្នុងសត្វឈាមនោះគឺបាបរបស់យើងដូចនេះយើងគ្មានទោសទេទ្រង់ផ្ទុកអំពើបាបរបស់យើងរាល់គ្នានៅលើរូបអង្គទ្រង់ជាប់លើឈើឆ្កាងព្រះគម្ពីរពេត្រុសខ្សែទី1ជំពូក2ខ24ព្រោះព្រះគ្រីស្ទទ្រង់បានរងទុក្ខម្ដងដោយព្រោះបាបដែរគឺជាព្រះដ៏សុចរិតទ្រង់រងទុក្ខជំនួសមនុស្សទុច្ចរិតដើម្បីនឹងនាំយើងរាល់គ្នាទៅដល់ព្រះព្រះគម្ពីរពេត្រុសខ្សែទី1ជំពូក3ខ18ត្បិតបើយើងបានជាប់ជាមួយនឹងទ្រង់ក្នុងការដែលជាគំរូពីសេចក្តីសុគតរបស់ទ្រង់នោះក៏នឹងបានជាប់ក្នុងសេចក្តីរស់ឡើងវិញរបស់ទ្រង់ដែរព្រះគម្ពីររ៉ូមជំពូក6ខ5បើសិនជាដំណឹងដែលគួរឲ្យភ័យខ្លាចបំផុតក្នុងពិភពលោកប្រាប់យើងថាយើងបានធ្លាក់ចូលក្នុងការតកល់ទោសរបស់ព្រះអតិកោហើយចារឹកលក្ខណៈនៃសេចក្តីសុចរិតរបស់ព្រះអង្គបានតម្រូវឲ្យព្រះអង្គរក្សាតម្លៃនៃសេរីល្អរបស់ព្រះអង្គដោយចាក់សេចក្តីក្រោធរបស់ព្រះអង្គមកលើអំពើបាបរបស់យើងនោះដំណឹងល្អបំផុតក្នុងពិភពលោកបានប្រកាសថាព្រះទ្រង់បានប្រទានផ្លូវមួយដើម្បីឲ្យយើងបានសង្គ្រោះដើម្បីរក្សាតម្លៃនៃសេរីល្អរបស់ព្រះអង្គក្នុងកិត្តិនាមរបស់ព្រះរាជបុត្រាព្រះអង្គនិងសេចក្តីសង្គ្រោះដ៏អស់កល្បនៃរាជជ្រើសតាំងរបស់ព្រះអង្គព្រះយេស៊ូវគ្រីស្ទបានយាងចូលមកក្នុងលោកីយ៍ដើម្បីសង្គ្រោះមនុស្សមានបាប